ខ្ញុំមិនបើកុំមកទៅទីយកតបានចោលទេបានហើយចាស់ទួចាស់នាំមកជើងទីណាអមមកជើងទីណាមីងមៀបានបានក្នុងខួរហ្នឹងអ្នកលក់ដូរបើអត់ញញឹមកុំសង្ឃឹមការលក់ដូរលក់ដាច់ទេតែចាស់ញញឹមតែសេចក្ដីយោថាមេមានជាមកទៅនៅអត់ដែរអេអ្នកម្ចាស់ផ្ទះទេវតាដូចគ្នាញោមបើមកជាទេវតាបន្តពីមានសទ្ធាមានសិលសិល5យ៉ាងសំខាន់ហើយសិល5ហើយមានក្រៃសរណកុំពុទ្ធពធប្រសងក្នុងខ្លួនហ្នឹងហើយមានកិត្តិស្រាកិត្តិអាបាយមុខមកដល់វត្តឯហ្នឹងតន្ត្រីធំខ្លាំងហ្មងបានមានអ្នកស្រុកយើងស្មានថាអ្នកនៅស្រុកឯណានោះធំតែលំមុតដល់នេះមែនពីដើមមិនជាអ្នកចេះនិយាយអីដល់ទៅថាគ្រូនិយាយពីតប៉ែហ្នឹងអាស្រាហ្នឹងគឺធ្វើពីតប៉ែហ្នឹងនិយាយច្រើនដាក់លោកទៀតណ៎អាហ្នឹងមកជាប្រែតែហ្នឹងមែនមក